ក៏ពុកម៉ែបងប្អូនទីមិត្តត្រូវថ្ងៃនេះខ្ញុំយកតាមមីជាមួយបីកឹកមកចែកជូនបងប្អូនទស្សនានៅពេលបន្តទៀតនេះ nó nói mình học đủ nhưng mà tình thì nó cần đặt cái Thank you.
ខ្មែរនេះសូមជូនពរបងប្អូនទុកតែសេចក្តីសុខមានសំណាងសូមអរគុណបងប្អូន